សួស្តីលោកស្រីអ្នកនាងកញ្ញាជាទីគោរពសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងប្រជាការ៉ាហ្វីនៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដែលរឹតមូនីកាបកសង្គ្រោះជាតិសម្រាប់ប្តឹងអាញាធរខណ្ឌុនពេញករណីដកស្លាកនិងស្ទីគ័របកនៅក្នុងថ្ងៃឃោសនាក្រសួងដែនដីនឹងទូទាត់លុយជូនដល់ពលរដ្ឋបុដិញនៅតាមខេត្តក្រោយ នៅភូមិមាចលនាសង្គមសាសនាជ្រុញយំប្រមុខដំណគ្នាផ្កើនបំរាមរដ្ឋប្រធាននាយកដំណេកហ្វីលីពីនត្រូវគេរិះគន់ជាថ្មីថាមានសម្ដីថោកទាបអេរីហ្វីគណៈបកសង្គ្រោះជាតិបានសម្រេចដាក់ពាក្យប្តឹងអាញាធរខណ្ឌុនពេញទៅកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរាជធានីភ្នំពេញករណីដែលអាញាធរបានចោះ កាត់ដកស្លាកនិងបកស្ទីគ័របស់គណៈបកកាលពីថ្ងៃទី27ខែឧសភាគឺស្ថិតនៅក្នុងថ្ងៃឃោសនាបោះឆ្នោតសម្រាប់គណៈបកប្រឆាំងនេះគឺជាការរំលោភច្បាប់បោះឆ្នោតវ៉ាសំណាប់អេរីកា ពីបណ្ដឹងរបស់គណៈបក្សសង្គ្រោះជាតិបានធ្វើឡើងភ្លាមៗពលគឺបន្ទាប់ពីអាញាធរខណ្ឌដូនពេញបានចោះទៅបកនិងដកយកស្លាកឃោសនារបស់គណៈបក្សសង្គ្រោះជាតិដែលមានបទនៅលើបង្គោលភ្លើងនិងដើមឈើពីបណ្ដឹងរបស់គណៈបក្សសង្គ្រោះជាតិក្នុងទម្រង់12/2បានលើកឡើងថាទង្វើរបស់អាញាធរបានធ្វើលើសពីខ្លឹមសារច្បាប់ត្រង់មាត្រា63នៃច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសគ្រប់ប្រឹក្សាឃុំសង្កាត់ដែលបានហាមមិនឲ្យមានការលើ
ដោយអាជ្ញាធរបានអះអាងថាសង្គ្រោះជាតិបានបំពេញច្បាប់របស់គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតដែលបានហាមមិនអោយគណៈបញ្ញោបាយយកស្លាកទៅបិទនៅតាមដើមឈើនិងបង្គោលភ្លើងជាដាច់ខាតប៉ុន្តែលោកខំពុធានិងនាំពាក្យគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតបានលើកឡើងថានីតិវិធីនៃការឃោសនាបោះឆ្នោតក៏ជួបបោះបានហាម 5 មិនអោយមានការបិទស្ទីគ័រនិងបដាតែនៅតាមអគាររបស់រដ្ឋតែប៉ុណ្ណោះក៏ប៉ុន្តែចំពោះការបិទផ្សាយនៅតាមដើម
ការសង្គមស៊ីវិលធ្វើការងារដើម្បីខ្លុំមើលការបោះឆ្នោតនៅកម្ពុជានេះបានចាត់ទុកថាករណីនេះគឺជាការរដ្ឋបတ်សិទ្ធិសេរីភាពក្នុងការឃោសនាបោះឆ្នោតរបស់គណៈបកនយោបាយនៅតាមទីសាធារណៈលោកសំគុណធីមីអ្នកនាំពាក្យបន្ទប់ស្ថានភាពសម្រាប់ការខ្លុំមើលការបោះឆ្នោតនេះបានវិដំឡៃជាបឋមថាយុទ្ធនាការឃោសនាបោះឆ្នោតនេះប៉ុន្មានថ្ងៃមកនេះมันមានភាពស្មើគ្នានោះទេនោះបើកិត្តទាំងប្រព័ន្ធឃោសនានិងការចែកខិត្តប័ណ្ណនិង
ដែលមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃទី 4 គូជំនួយជនថារហូតមកដល់ពេលនេះភិក្ខុប្រពន្ធនៅក្នុងហេតុការណ៍មានការពន្យល់ផ្សេងគ្នាសម្រាប់អញ្ញាធិការប្រសង់មានសង្ឃដីកាបំភ្លឺការពិតចំណែកឯភិក្ខុប្រសង់វិញថាការខាត់ខ្លួននឹងដកហូតទ្រព្យសម្បត្តិពីសំណាក់សមាជិកគឺជាការគម្រាមកំហែងលើសិទ្ធិបោះឆ្នោតរបស់ព្រះសង្ឃនិងរំលោភបំពានសិទ្ធិសេរីភាពផ្ទាល់ខ្លួនរបស់ព្រះសង្ឃ
អ្នកនាំពាក្យក្រសួងដែនដីបានបង្ហើបអំពីគម្រោងទូទាត់លុយជូនដល់ប្រជាពលរដ្ឋដែលរស់នៅអាគារបុឌិញនៅថ្ងៃទី 6 ខែមិថុនាខាងមុខនេះគិតរហូតមកដល់ពេលនេះពលរដ្ឋ92%ហើយដែលបានចុះកិច្ចសន្យាលក់បន្ទប់ស្នាក់នៅទៅឲ្យក្រសួង ចំនួនសារពីនេះរដ្ឋមន្ត្រីក្រសួងដែនដីនឹងជួបដោះស្រាយបញ្ចប់ជាមួយពលរដ្ឋនៅថ្ងៃទី 30 ខែឧសភាអេងគឹមហុងរីកា ក្រសួងដែនដីជឿជាក់ថាពលរដ្ឋ41គ្រួសារដែលមិនព្រមទទួលយកតម្លៃ1400ដុល្លារក្នុងមួយម៉ែត្រការ៉េនៅពេលនេះគឺពួកគេប្រកាសជាព្រមទទួលយកតម្លៃនេះនៅក្នុងកិច្ចប្រជុំជាមួយលោកជាសុផារ៉ារដ្ឋមន្ត្រីក្រសួងដែនដីជាថ្មីទៀតនៅថ្ងៃទី 30មិថុនាខាងមុខនេះព្រោះតម្លៃបន្ទប់1400ដុល្លារនេះគឺជាតម្លៃមួយខ្ពស់ហើយសមស្របជាមួយនឹងស្ថានភាពអាគារបូឌីងដែលកំពុងចាស់ទ្រុឌទ្រោមស្រាប់នេះបើតាមអ្វីដែលលោ
ក្រុមហ៊ុនត្រីក្រសួងដែនដីអះអាងថាធ្វើឡើងតាមរយៈកងធនធានគៀដែលមិនមែនជាការផ្ដល់លុយដោយផ្ទាល់ទៅបុរដ្ឋនោះទេព្រោះលោកបារម្ភខ្លាចបុរដ្ឋប្រើប្រាស់លុយទាំងនេះខុសគោលដៅតាមគម្រោងបន្ទាប់ពីចុះកិច្ចសន្យានិងទទួលប្រាក់រួចប្រជាប្រដ្ឋនឹងផ្ដើមរើចេញពីអាគារបូឌីងក្នុងថ្ងៃតែមួយដោយចាប់ផ្ដើមពីថ្ងៃទី 6 មិថុនារហូតដល់ថ្ងៃទី 6 កក្កដាហើយក្រសួងក៏នឹងឧបត្ថម្ភទឹកប្រាក់ 100 ដុល្លារបន្ថែមទៀតទៅលើថ្លៃដឹកជញ្ជូនរបស់ពលរដ្ឋផងដែរសូមបញ្ជាក់ថាតាមរយៈតម្លៃ1400រយដុល្លារក្នុងមួយម៉ែត្រការ៉េគឺយ៉ាងហោចណាស់ពលរដ្ឋក្នុងមួយគ្រួសារទទួលបានថវិកាសរុបប្រមាណជា 5 ទៅ 6ម៉ឺនដុល្លារដោយអាស្រ័យទៅលើទំហំបន្ទប់ជាក់ស្ដែងគួររំលឹកថាអគារប៊ូឌីងកសាងឡើងក្នុងឆ្នាំ 1600 ជាមួយនឹងអាយុកាលច្រើនបែបនេះក្រសួងដែនដីក្រុងនឹងធ្វើការអភិវឌ្ឍឡើងវិញជាមួយនឹងក្រុមហ
ដែលបានចាប់ខ្លួនកាលពីថ្ងៃសុក្រកន្លងទៅនេះនៅក្នុងប្រតិបត្តិការបង្ក្រាបគ្រឿងញៀននៅតាមខេត្តចំនួន5នេះដែលផ្អែកតាមរបាយការណ៍របស់នគរបាលជាតិដែលបញ្ជាក់ថាខេត្តទាំង5នោះរួមមានរាជធានីភ្នំពេញព្រះសីហនុកំពតកំពង់ឆ្នាំងនិងសៀមរាបហើយនេះគឺជាការបង្ក្រាបលើករណីគ្រឿងញៀនចំនួន17ករណីសូមបញ្ជាក់ថា ជនសង្ស័យពាក់ព័ន្ធទៅនឹងគ្រឿងញៀនដល់ទៅ7,720នាក់ត្រូវបានសម្រាប់កិច្ចចាប់ខ្លួននៅក្នុងយុទ្ធនាការបង្ក្រាបគ្រឿងញៀនចំនួន3,435ករណីនៅទូទាំងប្រទេសចន្លោះពីថ្ងៃទី1ខែមករាដល់ថ្ងៃទី12ខែឧសភាឆ្នាំ2017 អញ្ញាធិឧតុនិយមកម្ពុជាបានក្រើនរំលឹកប្រជានេសាទនិងអ្នកដំណើរតាមសមុទ្រឲ្យបង្កើនការប្រុងប្រយ័ត្នខ្ពស់ចាប់ពីថ្ងៃទី28នេះដល់ថ្ងៃទី31ខែឧសភាក្រសួងធនធានទឹកនិងឧតុនិយមបានប្រកាសនៅម្សិលមិញថាកម្ពុជាគឺកំពុងតែរងឥទ្ធិពលសម្ពាធទាបដែលធ្វើឲ្យមានភ្លៀងធ្លាក់នៅក្នុងកម្រិតច្រើនរាយប៉ាយនៅតាមតំបន់មាត់សមុទ្រនិងតំបន់ខ្ពង់រាបព្រមទាំងតំបន់ជួរភ្នំក្រវាញ ដែលឡែកលោកនាយកមន្ត្រីហ៊ុនសែននៅថ្ងៃទី26ឧសភាបានចេញសារលិខិតអបអរសាទរទិវាកុមារអន្តរជាតិមួយមិថុនានិងទិវាពិភពលោកប្រឆាំងពលកម្មកុមារថ្ងៃទី12មិថុនាដើម្បីបង្ហាញអំពីការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការដោះស្រាយបញ្ហាប្រឈមទាំងឡាយរបស់កុមារសូមបញ្ជាក់ថា ទិវាកុមារកម្ពុជានិងទិវាកុមារអន្តរជាតិមួយមិថុនាធ្វើឡើងក្រោមប្រធានបទលើកកម្ពស់ការចូលរួមរបស់កុមារដើម្បីអភិវឌ្ឍសង្គមហើយទិវាពិភពលោកប្រឆាំងពលកម្មកុមារថ្ងៃទី12មិថុនាក្រោមប្រធានបទសុំការពារកុមារពីពលកម្មកុមារនៅក្នុងស្ថានភាពជម្លោះនិងគ្រោះមហន្តរាយ ព័ត៌មានអន្តរជាតិនៅប្រទេសហ្វីលីពីនលោករ៉ូទ្រីហ្គោដូតាតេប្រធានាធិបតីហ្វីលីពីនត្រូវបានគេនាំគ្នារិះគន់ជាថ្មីម្ដងទៀតនៅតាមបណ្ដាញសង្គមដោយសារតែសម្ដីនិយាយលេងសើចតែមានខ្លឹមសារមើលងាយទៅលើមនុស្សស្រីរបស់លោកសម្ដីដែលលោកប្រធានាធិបតីហ្វីលីពីនបាននិយាយស្ដីអំពីការចាប់រំលោភនោះត្រូវបានអ្នកនៅតាមបណ្ដាញសង្គមចាត់ទុកថាជាសម្ដីថោកទាបស្មោះគ្រោកមិនសមជាអ្នកដឹកនាំប្រទេសមួយទាំងមូលសោះ មកពិសីជូនព័ត៌មានពិសាការពីថ្ងៃសុក្រទី26ឧសភានៅក្នុងឱកាសសន្ត្រាកថាថ្លែងនៅចំពោះមុខនាយទាហានហ្វីលីពីនជាច្រើនរយនាក់លោកប្រធានាធិបតីហ្វីលីពីនបាននិយាយលេងសើចដែលមានខ្លឹមសារជ្រុលហួសហេតុនិងមិនសមរម្យលោកដូចជាក់ទេបាននិយាយថាកុំភ័យចាំខ្ញុំជាប់គុកជំនួសបើបងប្អូនចាប់ស្រីរំលោភ3នាក់កុំភ័យខ្លាចជាប់គុកឆ្លើយដាក់ខ្ញុំចុះតែបើនរណាហ៊ានយកប្រពន្ធ4នាក់ប្រយ័ត្នគេបាញ់ចោល
ដែលធ្វើឲ្យនាយទីហ៊ានប្រុសប្រុសនាំគ្នាទប់សម្លាប់បានបាននេះມັນបានធ្វើឲ្យមនុស្សមួយភាគធំទទួលយកមកសើចសប្បាយបានទេព្រោះវាមានខ្លឹមសារបន្ទាបបន្ថោកតម្លៃមនុស្សស្រី សកម្មជនសិទ្ធិមនុស្សនិងអ្នកប្រាស្រ័យបណ្ដាញសង្គមបានរិះគន់លោកឌុយតាក់ទេយ៉ាងចាស់ដៃក្នុងចំណោមអ្នកចេញមុខរិះគន់ខ្លាំងជាងគេគឺមានលោកស្រីឆែលស៊ីឃ្លីនតុនកូនស្រីរបស់លោកឃ្លីនតុនអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោកស្រីឆែលស៊ីឃ្លីនតុនបានចាត់ទុកសម្ដីលោកឌុយតាក់ទេជាសម្ដីថោកទាបលោកស្រីសរសេរបន្ទន់លើទំព័រ ទីហ៊ានហ្វីលីពីនចាប់មនុស្សស្រីរំលោភទៀតផងសូមបញ្ជាក់ថានេះមិនមែនជាលើកទីមួយទេដែលលោកប្រធានាធិបតីហ្វីលីពីននិយាយសម្ដីអសុរោះមិនសមជាអ្នកដឹកនាំប្រទេសបែបនេះលោកឌុយតាក់ទេធ្លាប់បានធ្វើឲ្យគេរីករាយម្ដងរួចមកហើយកាលពីអំឡុងពេលឃោសនាបោះឆ្នោតដែលបាននិយាយថាលោកមានបំណងចាប់រំលោភស្ត្រីដូនជីកាតូលិកជនជាតិអូស្ត្រាលីម្នាក់កាលពីឆ្នាំ1996ដោយសារតែដូនជីនោះមានសម្រស់ស្អាតពេកអ្នកនាំពាក្យប្រធានាធិប
ដែលបានចាត់ទុកថាជាអង្គការភេរវកម្មមួយដោយអង្គការសហប្រជាជាតិនិងសហរដ្ឋអាមេរិកនៅថ្ងៃម្សិលមិញនេះបានប្រកាសរំលាយក្រុមរបស់ខ្លួនចោលសូមជាថាទីក្រុងវ៉ាស៊ីនតោនបានចាប់ប្រកាសក្រុមនេះថាបាននៅពីក្រោយការវាយប្រហារអគារភ្លុះពាណិជ្ជកម្មពិភពលោកនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2017 ក្រុមអង្គការសង្គមស៊ីវិលនៅថ្ងៃអាទិត្យនេះបានអំពាវនាវឲ្យអាជ្ញាធរភូមិមាសើបអង្កេតជំវិញករណីរូបភាពនៅក្នុងវីដេអូដែលបានបង្ហាញអំពីបុរសនៅក្នុងឯកសណ្ឋានយោធាបានធ្វើទារុណកម្មលើអ្នកជាប់ឃុំដាក់ខ្នោះដៃយ៉ាងសាហាវការស្នើឡើងយ៉ាងដូចនេះធ្វើឡើងនៅក្នុងជំនួបពិភាក្សារវាងក្រុមអង្គការសង្គមស៊ីវិលនិងរដ្ឋាភិបាលដែលដឹកនាំដោយលោកសៀងសានស៊ូជីដើម្បីស្វែងរកសន្តិភាពនិងបញ្ចប់សង្គ្រាមស
ការពីព្រឹកម្សិលមិញនេះ បាទតើបីជាមានបំរាមទីអញ្ញាធិធម្មការភូមិក្តីនិងការប្រកាសរំលាយចលនាពុទ្ធសាសនាជ្រុលនិយមមកបថាក៏ដោយក៏សង់និងសកម្មជនពុទ្ធសាសនាជ្រុលនិយមជាច្រើនអ្នកនៅតែបន្តផ្កើអញ្ញាធិធម្មដែលបានប្រមូលផ្ដុំបកសន្និសីទប្រចាំឆ្នាំនៅថ្ងៃសៅរ៍នៅក្នុងវត្តមួយនៅឯទីក្រុងរងគូនដឹកនាំយ៉ាងសកម្មដោយព្រះសង្ឃវីរៈធុចលនាមកបថាត្រូវជាប់ចោទថាបានញុះញង់ឲ្យមាន ការស្អកខ្ពើមអ្នកកាន់សាសនាអ៊ីស្លាមអ៊ីនសុកមិនជូនព័ត៌មានពិសេសចលនាពុទ្ធសាសនាជ្រុលនិយមដ៏មានអំណាចនៅក្នុងប្រទេសភូមាមាបថាត្រូវបានហាមឃាត់ដោយអាជ្ញាធរធម្មការភូមាកាលពីថ្ងៃទី21ឧសភារាល់គ្រប់បុគ្គលឬក៏ក្រុមណាដែលបញ្ចេញសកម្មភាពក្រៅផ្លាកមាបថាត្រូវដកខ្លួនចេញនិងលុបចោលល្អអស់ឲ្យបានមុនថ្ងៃទី15កក្កដាបោះពុំនោះទេនឹងត្រូវជាប់ទោស ក៏ប៉ុន្តែការគម្រាមកំហែងនិងសេចក្តីសម្រេចរបស់អាញាធិបតេយ្យមិនត្រូវបានប្រសងនិងសកម្មជននៃចលនាមាបថានេះខ្លបខ្លាចឡើយសង់ជាច្រើនអង្គព្រមទាំងសកម្មជននៅតែបន្តបើកធ្វើសន្និបាតប្រចាំឆ្នាំរបស់ខ្លួនដដែលតាមការគ្រោងទុកជានិច្ចសូមបញ្ជាក់ថាតាំងតែពីឆ្នាំ2016ឆ្នាំដែលភូមិមាបើកចំហប្រទេសចំពោះសហគមន៍អន្តរជាតិមកចលនាពុទ្ធសាសនាមាបថាបានកើតនិងរីករូតលាស់ខ្លាំងក្នុងសម័យដឹកនាំសឹក បានតាំងខ្លួនជារណាំងការពារនិងបានបង្ហាញវត្តមានព្រមទាំងបញ្ចេញសកម្មភាពយ៉ាងខ្លាំងប្រឈមនឹងរលកអ៊ីស្លាមនៅក្នុងប្រទេសដែលមានប្រមាណតែ 5% តែប៉ុណ្ណោះចលនានេះមិនសំចៃនឹងសារព្រោះពាក្យសម្ដីនិងសារញុះញង់ឲ្យមានការស្អប់ខ្ពើមនិងបំផុសអំពើហិង្សាប្រឆាំងនឹងសហគមន៍អ៊ីស្លាមឡើយអំពើហិង្សាប្រឆាំងនឹងសហគមន៍រូហីញ៉ាជនជាតិភាគតិចអ៊ីស្លាមគ្មានប្រទេសគ្មានសញ្ជាតិបានផ្ទុះឡើងជាបន្តបន្ទាប់នារយៈពេលប្រមាណឆ្នាំចុងក្រោយនេះភាពតានតឹងនៅតែបន្តឆេះសន្ធោសន្ធៅដដែលនៅភាគពាយ័ព្យនៃប្រទេស
ដោយទីហានបានបើកធ្វើប្រតិបត្តិការទ្រង់ទ្រាយធំតែម្ដងហើយការពីសប្តាហ៍មុនទៀតផ្ទះសម្បែងរបស់ជនជាតិរូហីញ៉ាជាច្រើននៅក្នុងសង្កាត់ជ័យក្រុងរងគូនត្រូវដុតបំផ្លាញ សម្រាប់អង្គការការពារសិទ្ធិមនុស្សភូមិមេកំពុងតែបើកប្រតិការបោះសម្អាតចិត្តបន្ទុដែលមានទម្រង់ជាឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិផងលោកស្រីអ៊ុងសាំងឈីស៊ីផ្ទាល់ក៏ធ្លាប់រងការរិះគន់យ៉ាងខ្លាំងចំពោះការសំងំស្គាមមិនចេញស្តីនិងអំពើហិង្សារបស់ក្រុមពុទ្ធសាសនិកជ្រុលនិយមទៅលើអ្នកកាន់សាសនាអ៊ីស្លាមដែរការពីឆ្នាំទៅរដ្ឋាភិបាលថ្មីថ្មោះរបស់លោកស្រីធ្លាប់បានត្រឹមតែព្រមានចលនានេះហើយទើបតែចេញ
mong របស់ វិទ្យុ បារាំង អន្តរជាតិ RFI វិទ្យុ បារាំង RFI ភ្នំ ពេញ 92 MHz សៀម រាប 92 MHz បាត់ ដំបង ក្រុង ព្រះសីហនុ និង កំពង់ ចាម 94.5 MHz លោកនាងជាទីគោរពជាបន្តទៅទៀតនេះលោកកញ្ញារបស់សាកម្មវិធីផ្សាយរបស់យើងដែលនៅក្នុងនោះរួមមានដំណឹងគឺជានីតិបច្ចុប្បន្នភាពពិភពលោកនៅក្នុងសប្តាហ៍នេះដែលជាការសរុបព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗរៀបចំជូនដល់ស្រីសុភ័ក្រក្រោយមកគឺជានីតិបច្ចេកកម្ពុជាប្រចាំថ្ងៃហេតុដើមនឹងឡាអំពី ក៏ជបនឹងអ្នកជំនាញការបោះឆ្នោតថាការរីកលូតលាស់គ្នាគួរតែផ្តោតលើគោលនយោបាយនិងត្រូវមានភាពថ្លៃថ្នូរហើយនៅចុងក្រោយនៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិប្រវត្តិសាស្ត្រពិភពលោកដែលរៀបចំជូនឡើងដោយសេនីណានៅថ្ងៃនេះឌីណានឹងលើកឡើងអំពីកាលីឡេជាប់ទោសដោយសារតែមានទ្រឹស្តីតារាសាស្ត្រផ្ទុយពីទ្រឹស្តីសាសនា ជំនួសប្រទេសតំបន់អាស៊ីប៉ាស៊ីហ្វិកដែលប្រព្រឹត្តទៅនៅប្រទេសវៀតណាមប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអន្តរប៉ាស៊ីហ្វិកបានបង្ហាញជំហររួមគ្នារក្សាកិច្ចព្រមព្រៀងនេះមកទោះបីជាអាមេរិកបានដកខ្លួនចេញក៏ដោយការពីថ្ងៃអាទិត្យទី21ខែឧសភាអាមេរិកបានគូបញ្ជាក់ថាអាមេរិកសម្រេចចិត្តដកខ្លួនចេញពីកិច្ចព្រមព្រៀងនេះអាមេរិកមិនបដូរការសម្រេចចិត្តនោះទេលើប្រទេសថៃឥឡូវវិញក្
ក្រុមហ៊ុនដឹកជញ្ជូនកាន់កាសិបអង្កេតលើកដំបូងក្របបែកបានផ្ទុះនៅបន្ទប់រួមចាំមួយរបស់មន្ទីរពេទ្យដែលពួកអ្នកជំងឺគ្រូសាស្ត្ររបស់ពួកយោធាក៏ដូចជាប្រជាជនស៊ីវិលកំពុងអង្គុយរួមចាំទទួលវិជ្ជាបញ្ជាពីគ្រូពេទ្យប្រភពដដែលនេះបានបញ្ជាក់បន្ថែមទៀតថាការផ្ទុះក្របបែកនៅព្រឹកនេះបានបណ្ដាលឲ្យមានអ្នករងរបួសប្រមាណ20នាក់ ចំណែកមន្ទីរពេទ្យយោធាថៃវិញបានបញ្ជាក់ប្រាប់ដែរថាមន្ទីរពេទ្យពុំបានធ្វើការដឹកជំនួយអ្វីឡើយដោយហេតុការផ្ទុះនោះពុំសូវខ្លាំងគូបញ្ជាក់ដែរថាឧបាយដែលហេតុផ្ទុះក្របបែកនៅព្រឹកមិញនេះបានកើតមានឡើងនៅថ្ងៃខួបបីឆ្នាំនៃរដ្ឋប្រហារយោធាទម្លាក់រដ្ឋាភិបាលស៊ីវិលនៅក្នុងប្រទេសចាប់តាំងពីពេលនោះមកពួកយោធាថៃបានឡើងកាន់អំណាចដោយបានដាក់កំហិតយ៉ាងខ្លាំងក្លាលើសិទ្ធិសេរីភាពស៊ីវិលនិងបំបញ
ជាអាចនៅក្នុងអំឡុងពេលដែលមានភាព ភាពបឹកហ្វូនយោបាយយ៉ាងខ្លាំងក្លាដោយជាការធ្វើបាតុកម្មជាច្រើននៅឆ្នាំ2013-2014នាមុនពេលរដ្ឋប្រហារហើយនាពេលថ្មីៗនេះដែរក៏មានក្របបៃតូចមួយក្របបានផ្ទុះឡើងនៅចំពីមុខរោងល្ខោនជាតិមួយនៅទីក្រុងបាងកកតែពុំបានបណ្ដាលឲ្យមានអ្នករងគ្រោះឡើយ ក៏ប៉ុន្តែនៅតាមខេត្តអូសភីនេះប្រជាជនថៃប្រមាណជាង50នាក់ដែលក្នុងនោះក៏មានក្មេងៗដែរបានទៅរងរបួសនៅក្នុងកាប់ទូក្របបែកដែលបង្កប់នៅក្នុងរថយន្តមួយគ្រឿងនៅចំពីមុខខាងលក់ទំនិញដ៏ធំមួយក្នុងភូមិខាងត្បូងនៃប្រទេសថៃតំបន់ដែលធ្លាក់ក្នុងភាពអសន្តិសុខនិងការងើបបះបោររបស់ក្រុមអ្នកទាមទារឯករាជ្យនិយមដែលសុទ្ធសឹងជាអ្នកកាន់សាសនាអ៊ីស្លាមលោកនៅនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍អន្តរជាតិប្រចាំ
RFI. RFI. កូរ៉េខាងជើងនៅថ្ងៃច័ន្ទទី22ឧសភាបានបង្ហោះរូបភាពផែនដីជាច្រើនសន្លឹកថតពីលើលំហអាកាសដោយកាមេរ៉ាបំពាក់លើគ្រាប់មីស៊ីលផ្លោងដែលត្រូវបានបាញ់សាកល្បងកាលពីចុងសប្តាហ៍សារព័ត៌មានកូរ៉េខាងជើងបានបង្ហោះរូបថតផែនដីជាង 58 ប៉ុណ្ណេះនៅក្នុងប្រទេសអង់គ្លេសឯនោះវិញមានមនុស្សស្លាប់យ៉ាងតិចមក22នាក់និងរបួសប្រមាណជាង60នាក់នៅ លោករដ្ឋមន្ត្រីអង់គ្លេសបានប្រកាសដាក់ប្រទេសស្ថិតនៅក្នុងភាពអាសន្នហើយស្នងការប៉ូលីសអង់គ្លេសក៏បានបញ្ជាក់អត្តសញ្ញាណរបស់ជនអត្តឃាតដែលមានឈ្មោះថាហ្សាល់ម៉ាន់អាបេឌីអាយុ22ឆ្នាំមានដើមកំណើតជាជនជាតិលីវី លោកស្រីប៉ាកុនហេអតីតប្រធានាធិបតីកូរ៉េខាងត្បូងដែលបានបាត់បង់តំណែងដោយសារតែរឿងអាស្រូវពុករលួយនយោបាយត្រូវបានបញ្ជូនខ្លួនទៅបំភ្លឺនៅមុខតុលាការដែលបានចាប់ផ្ដើមបើកសវនាការជំនុំជម្រះតាំងពីថ្ងៃអង្គារទី 23ឧសភាតទៅតាមការរំពឹងទុកសវនាការនេះនឹងអូសបន្លាយជាច្រើនខែទៅមុខដើម្បីយឺតត្រដាងរាល់ការពិតស្ដីពីសកម្មភាពពុករលួយដែលគេចោទប្រកាន់ទៅលើលោកស្រីប៉ាកុនហេសវនាការនេះត្រូវបានប្រជាពលរដ្ឋកូរ៉េខាងត្បូង លោកស្រីអ៊ុងសានស៊ូជីជ័យលភីរង្វាន់ណូបែលសន្តិភាពនិងជាទីប្រឹក្សាពិសេសរបស់ប្រធានាធិបតីភូមាបានបង្ហើបឲ្យដឹងនៅថ្ងៃពុធទី 24ឧសភាថាភូមាត្រៀមនឹងពិភាក្សាបង្កើតរដ្ឋសហព័ន្ធ ដំណឹងនេះត្រូវបានលោកស្រីលើកឡើងនាឱកាសបើកកិច្ចចរចាស្វែងរកសន្តិភាពថ្មីមួយខ្សែដើម្បីឈានបិទបញ្ចប់ជម្លោះជាតិពុនដ៏ច្រើននៅប្រទេសភូមា នៅไต้หวันឯនោះវិញតុលាការទើបតែធ្វើការសម្រេចចិត្តជាប្រវត្តិសាស្ត្រមួយអនុញ្ញាតឲ្យមានអាពាហ៍ពិពាហ៍រវាងអ្នកស្រឡាញ់ភេទដូចគ្នាជាសេចក្តីសម្រេចដែលបានធ្វើឡើងកាលពីថ្ងៃពុធធ្វើឲ្យប្រទេសไต้หวันคลายទៅជាដែនដីអាស៊ីទី1ដែលទទួលស្គាល់សិទ្ធិរៀបអាពាហ៍ពិពាហ៍របស់អ្នកស្រឡាញ់ភេទដូចគ្នានុយបេណាដេតជូនព័ត៌មាននេះដែលជាការចាប់ផ្សាយឡើងវិញ បន្ទាប់ពីបានពិភាក្សាគ្នាយ៉ាងក្តៅគគុកនៅថ្ងៃពុធនេះរួចមកស្ដីពីបញ្ហាអាពាហ៍ពិពាហ៍រវាងអ្នកស្រឡាញ់ភេទដូចគ្នាចៅក្រមនៃក្រមប្រឹក្សាធំនុញរបស់កោះតៃវ៉ាន់បានធ្វើការសម្រេចចិត្តមួយជាប្រវត្តិសាស្ត្រអនុញ្ញាតឲ្យមានការរៀបអាពាហ៍ពិពាហ៍រវាងអ្នកស្រឡាញ់ភេទដូចគ្នា គឺជាសេចក្តីសម្រេចចិត្តមួយដែលក្រុមអ្នកការពារសិទ្ធិរបស់សហគមន៍អ្នកស្រឡាញ់ភេទដូចគ្នានៅតៃវ៉ាន់ទន្ទឹងរង់ចាំជាយូរមកហើយ តុលាការធំនឹងតៃវ៉ាន់បានអះអាងថាការរៀបចំក្រុមរដ្ឋប៉ពីនីដែលកំណត់ឲ្យមានការរៀបចំអាពាហ៍ពិពាហ៍តែរវាងបុរសនិងស្ត្រីនោះគឺជាការរំលោភលើរដ្ឋធម្មនុញ្ញដែលចែងពីការធានាលើសិទ្ធិសេរីភាពអាពាហ៍ពិពាហ៍និងសមភាពរវាងបុរស ក្នុងនេះដែរតុលាការជាន់ខ្ពស់ไต้หวันបានទុកពេលចំនួន2ឆ្នាំដើម្បីឲ្យរដ្ឋាភិបាល ไต้หวันរៀបចំច្បាប់ថ្មីអនុញ្ញាតឲ្យជនដែលមានភេទដូចគ្នាអាចរៀបអាពាហ៍ពិពាហ៍ជាមួយគ្នាបានសេចក្តីសម្រេចនេះបានលាន់រន្ទឺពីពេញតំបន់អាស៊ីរីឯការអំពាវនាវដើម្បីសិទ្ធិស្មើគ្នារវាងពលរដ្ឋក៏កាន់តែកើនមានជាបន្តដែរនៅតំបន់អាស៊ីជាអាចនៅកូរ៉េខាងត្បូងនិងជប៉ុន គូរំលឹកថាកោះតៃវ៉ាន់ដែលរស់នៅដាច់ដោយឡែកពីប្រទេសចិនចាប់តាំងពីឆ្នាំ 1949មកស្ថិតនៅក្នុងចំណោមបណ្ដាសង្គមដែលមានការវិវត្តយ៉ាងខ្លាំងជាងគេទាំងនៅលើផ្នែកនយោបាយនិងទាំងនៅលើផ្នែកសង្គមទាក់ទងនឹងបញ្ហាសិទ្ធិរបស់ជនស្រឡាញ់ភេទដូចគ្នា នៅឯកូរ៉េខាងត្បូងវិញនៅព្រឹកមិញនេះមន្ត្រីយោធាកូរ៉េខាងត្បូងមួយរូបដែលជាអនុសេនីយ៍ឯក ត្រូវបានតុលាការយោធាផ្តន្ទាទោសឲ្យជាប់ពន្ធនាគារចំនួន6ខែពីបទមានទំនាក់ទំនងផ្លូវភេទជាមួយនឹងយោធាម្នាក់ដែលមានភេទដូចគាត់ដែរលោកនាងកំពុងស្ដាប់ការស្រុបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្តាហ៍ RFI
នៅថ្ងៃប្រហ័សទី25ឧសភានេះនាវាចម្បាំងនៃកងទ័ពជើងទឹកចិននៅក្នុងសមុទ្រចិនខាងត្បូងបានចេញប្រតិបត្តិការព្រមមានវត្តមាននាវាចម្បាំងនៃកងទ័ពជើងទឹកអាមេរិកនៅក្នុងសមុទ្រចិនខាងត្បូងព្រឹត្តិការណ៍ព្រមមានភ្លាមៗរបស់នាវាចម្បាំងចិនបានធ្វើឡើងបន្ទាប់ពីនាវាចម្បាំងអាមេរិកបានបោះចូលក្បែរទីប្រជុំកោះសប៉ានិមិត្តរបស់ចិននៅក្នុងសមុទ្រចិនខាងត្បូង ចំណែកនៅចិនឯណោះវិញអ្នកនាំពាក្យក្រសួងការបរទេសក៏បានបញ្ជាក់ព្រឹត្តិការណ៍បរិហារវត្តមាននាវាចម្បាំងរបស់អាមេរិកនេះផងដែរ យ៉ាងហោចណាស់ប្រជាជនស៊ីវិលរាជចំនួន165នាក់បានស្លាប់នៅក្នុងប្រតិបត្តិការទម្លាក់គ្រាប់បែករបស់យន្តហោះចម្បាំងអាមេរិកនៅលើទីក្រុងមូស៊ូលកាលពីខែមីនាកន្លងទៅតាមរបាយការណ៍ចេញផ្សាយនៅថ្ងៃប្រហ័សទី23ឧសភាដោយមន្ទីរបញ្ជាការអាមេរិកក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមបានបង្កប់គ្រាប់បែកនៅក្នុងអាគារដែលមានប្រជាពលរដ្ឋស៊ីវិលរស់នៅលាក់ខ្លួនជាបុប្ផាជូនព័ត៌មាននេះដែលជាការចាប់ផ្សាយឡើងវិញ នៅក្នុងរបាយការណ៍សិទ្ធិបង្កេតចេញផ្សាយនៅថ្ងៃប្រហ័សម្សិលមិញមន្ទីរបញ្ជាការអាមេរិកបានទទួលស្គាល់ថាពិតជាមានប្រជាជនស៊ីវិលអ៊ីរ៉ាក់ប្រមាណ105នាក់ដែលបានស្លាប់នៅក្នុងហេតុការណ៍ទម្លាក់គ្រាប់បែកមួយរបស់យន្តហោះអាមេរិកក្នុងលើទីក្រុងមូស៊ូលកាលពីថ្ងៃទី17មីនាកន្លងទៅក៏ប៉ុន្តែនៅក្នុងរបាយការណ៍ដដែលក្រសួងការពារជាតិអាមេរិកបានទម្លាក់កំហុសទៅលើក្រុមជីហាតអង្ការរ៉ូអ៊ីស្លាមថាជាដ
ប្រហាររបស់យន្តហោះចម្បាំងអាមេរិកតាមមេបញ្ជាការកងទ័ពអាកាសអាមេរិកមេតអ៊ីស្លើនៅថ្ងៃទី17មីនាកន្លងទៅកងទ័ពថ្មីជើងអ៊ីរ៉ាក់បានតាក់ទងសុំជំនួយពីកងទ័ពអាមេរិកនៅក្នុងពេលដែលពួកគេកំពុងរងការបាញ់ប្រហារពីខ្មាំងកំភ្លើងរបស់ក្រុមជីហាតអង្គការអ៊ីស្លាមនៅភូមិខាងលិចទីក្រុងមូស៊ូល ទាំងកងទ័ពអ៊ីរ៉ាក់ហើយនិងអាមេរិកបានអះអាងថាពួកគេមិនបានដឹងថាមានប្រជាជនស៊ីវិលអ៊ីរ៉ាក់ស្ថិតនៅក្នុងអាគារដែលគេជឿថាជាកន្លែងលាក់ខ្លួនរបស់ក្រុមខ្មាំងកំភ្លើងជីហាតឡើយយន្តហោះអាមេរិកបានទម្លាក់គ្រាប់បែកសម្រាប់ទៅបំផ្លាញអាគារតែមួយក៏ប៉ុន្តែទំហំផ្ទុះខុសខាតមានលក្ខណៈធំហួសពីកម្លាំងរបស់គ្រាប់នៅក្នុងការចុះស៊ើបអង្កេតនៅក្រៅឧបតហេតុនេះ អ្នកជំនាញកងទ័ពអាមេរិកបានរកឃើញមានសំណល់របស់សារធាតុផ្ទុះប្រភេទផ្សេងពីគ្រាប់បែករបស់អាមេរិកការនេះធ្វើឲ្យគេសន្និដ្ឋានថាគ្រោះផ្ទុះបង្កប់នៅក្រុមជាហាត់នៅក្នុងអាគារបានផ្ទុះសម្លាប់មនុស្សដោយសារតែត្រូវរងគ្រាប់បែករបស់យន្តហោះអាមេរិកកាំងអាមេរិកពេលនេះកំពុងតែព្យាយាមនិយាយការពារខ្លួនគឺនៅក្នុងខណៈពេលដែលអង្គការការពារសិទ្ធិមនុស្សជាច្រើនបានរកឃើញថា ចំនួនប្រជាជនស៊ីវិលស្លាប់ដោយសារតែប្រតិបត្តិការយោធារបស់អាមេរិកនៅអ៊ីរ៉ាក់ហើយនិងនៅស៊ីរីនោះបានកើនឡើងកាន់តែខ្លាំងគឺចាប់តាំងពីលោកដូណាល់ត្រាំបានចូលកាន់តំណែងជាប្រធាននាយកដ្ឋានអាមេរិកជាមេបញ្ជាការទ័ពអាមេរិកថ្មីៗនេះអង្គការអ្នកការសាស្ត្រមួយឈ្មោះថា Elwood ដែលមានទីស្នាក់ការនៅទីក្រុងឡុងបានវិលំដែលថាការវិប្រហាររបស់សម្ព័ន្ធអន្តរជាតិដឹកនាំដោយអាមេរិកដើម្បីប្រជាប្រឆាំងទៅនឹងក្រុមជីហាតអង្គការអ៊ីស្លាមបានធ្វើឲ្យប្រជាជនស៊ីវិលស្លាប់បាត់បង់ជីវិតប្រមាណ365នាក់នៅក្នុងរយៈពេល4ខែដើមឆ្នាំនេះលោកដូណាល់ត្រាំដែលចង់វាយឈ្នះឆាប់ៗទៅលើក្រុមជីហាតអង្គការអ៊ីស្លាមនៅប្រទេសស៊ីរីនិងនៅអ៊ីរ៉ាក់នោះ គឺបានផ្ដល់អំណាចពេញទីដល់មេបញ្ជាការកងទ័ពអាមេរិកដែលនឹងមានសិទ្ធិសម្រេចបើការវាប្រហារតាមចិត្តជំហររបស់លោកដូណាល់ត្រាំនេះគឺខុសពីប្រធានាធិបតីអាមេរិកមុនគឺលោកបារ៉ាក់អូបាម៉ាដែលបានតាមដានជាប់ស្អិតប្រតិភិនិច្ចនៃយុទ្ធសាស្ត្រហើយនិងសកម្មភាពរបស់មន្ត្រីបញ្ញាការអាមេរិកលោកនៅនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្ដាហ៍ នៅថ្ងៃសុក្រទី26ឧសភានេះក្រុមប្រទេសមហាអំណាចឧស្សាហកម្មទាំង 7 នៅលើលោកដែលហៅកាត់ថា G7 បានផ្ដើមជំនួបកម្ពុជារយៈពេល 2 ថ្ងៃនៅក្នុងប្រទេសអ៊ីតាលីប្រទេសមហាអំណាចឧស្សាហកម្មទាំង 7 រួមមានជប៉ុនអាមេរិកបារាំងអាល្លឺម៉ង់អង់គ្លេសអ៊ីតាលីនិងប្រទេសកាណាដាគួរជម្រាបថាតាមធម្មតាមានប្រទេសរុស្ស៊ីមួយទៀតតែរុស្ស៊ីត្រូវបានគេភ្ជួរជើងកាលពីឆ្នាំ 2014 ដោយសារតែរុស្ស៊ីបានក្រសោបយកដែនដីគ្រីមេរបស់ប្រទេសអ៊ុយក្រែន តែលក្ខណៈពិសេសនៃជំនួបកម្ពុជា G7 ឆ្នាំ 2017 នេះគឺជាការចូលរួមលើកទី1របស់ប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងសមាភិកអាមេរិកលោកដូណាល់ត្រាំនិងលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសថេរីសាមេ
ยังเงียเตอร์ปฏิกริยาคังตบงวิ่งรัฐทัพปีบาเซรัยรบบอปรอทีนิทบดัยทำไมมุ่นใจอินเนื้อไทยสกตีมาเพย์ประมุ่ยอุสเพียบานบาเพลิงเคียวอนุญาตอ้อยองการมนุษย์ทว่ากริยาคังตบงเฟื่อการแตะตรงจีมวยกริยาคังจึงลิคือจีเลือกตีมวยห้อยตั้งปีชั่นปีปอนด์ละประมุ่ยเจี๊ยชั่นน้ำได้กริยาคังจึงบันสารบองกรอบใบนุ่ยเคลียได้รัฐทัพปีบากริยาคังตบงยุลโปร่งอเมริกาหลอกโลซิวิลเนื้อตามปรุงแดนประเทศต่างปีเชียงบุพฮาจุนปอมินิได้จีการจับไส้ลังวิ่ง ประเทศในทวีปไทยระบอบกเรคังตบงหลบมุ่นเจนบ้านบางฮ้ายปีชันแตะจองจ้าซันตเนียหลังเว้นจมวยนังกเรคังจึงในทั้งไงสมสมัยกระซุ่งมองรูปมองรูมกเรแตงปีระบอบรัฐบาลหลบมุ่นเจนบ้านยุโรปอเมริกาอ้อยองการมุสทอกเรคังตบงมวยทวีปการจมวยนังกเรคังจึงจมวยนังเพลิงเคียวระบอบรัฐบาลกเรคังตบง จลนาใจใจกเรได้จิตชั่วระบอบองการมุสทอกเรคังตบงหนึ่งน้อมยกน้ำสำหรับสัตว์อัดหายหนึ่งมุ้งไปใจใจดอกประจิตจนกเรคังจึงได้รู้ในจบโรงงานจมวยหนึ่งกเรคังตบงตามจลนาใจใจกเรการในจมวยกรุนจันบานการล้างคลังนับประมาณชั่นนี้เนื้อตามโรงงานกเรคังจึงประจิตจนกเรคังจึงรู้ในขนมจีบเพียบไกลกรอนุขมิ้นมัดชูบายสำหรับกาเปียกล้วนปีจมวยกรุนจัน สมัยจัตหาจับตังปิดจับสังเครมกเรในชนะมกวันประมูลโดยหาสบัยประเทศบองปอนกเรต่างปีเนื้อแต่มันต้อนมินเกย์ปลอมเพียงสันติเพียบจมูกเนียเนื้อกเรขังตะบงการลุ้ยทัวร์การหรือก่อชล่องโจลเตอร์ตึกใดกเรขังจึงดักมินแกอาลัญญาปีรัฐบาลหนึ่งทัวร์เกย์ประชมแต่หนึ่งโตจับปนตันเกียรัฐบาลหนึ่งบัดบ้านมันต้นจมฮอนอยู่บ้านแต่เลือรอกาดโดซิวิลโดยจีกาดโดจมลุ้ยมุสทวจิดำ ปอลคือดอราบนาเวียนังมันปะปอดอกกำลังทดดัดตอนกำลังบอสะกมอันตรายเจือตัวเลือกกระเรคังจึงในบทตามเนี่ยน้องเปียร์บอกกระซุ่งมองรูปมองร่วมกระเรคังตบงได้บรรจับบันทามทากระเรคังตบงคืนในแต่ประกันจมหอดักนัดชนิดปีเรื่องมหิตาอยู่ที่บอกกระเรคังจึงจับตั้งปีชนะชนะโจกันนำไล่จีประเทศในตับได้กระเรคังตบงหลุดมุนเจอินบานสัญญาบังการตุ่มเนี่ยตุ่มน้องซีเวลจมวยนังกระเรคังจึง ก็ปัจจัยในวิพีมวยจำนวนเวดดัมไลท่ายังนากระดอยหลุดมุนเจอินนั่งขึ้นกลมร้องคัดแต่เจ็ดสนาจมวยนังกระเรคังจึงโดยมุนเตเต้โดยซาไตกระเรคังจึงรบหลุดกลุ่มจึงอุ่นบันทึกโจรหูหัดในขนมกำวิธีในกระยาหยุดเทียเจสไดน์จับตังปีหลุดมุนเจอินโจกันดำในจีประเทศในระดับกระเรคังตบงกระเรคังจึงบันบันซาบองมิซิลปีเล็กดำใบสัญญาณดักกระเรคังตบงหายหนึ่งสารัฐอเมริกการวิธีนิสสะการโอปธรรมใด ซานโดฟีจีกรมหุ่นเอาสอบชิ้นมุกเกในประเทศบารังพัดดอจูนดำนาสไลสกุพิบหนึ่งพัดดาวการโยกเจตุกดะเตลือดำเนินการประจิจุนในจงเวทีพบโลกซานโดฟีบินวัตมีในการประจิจึงมาเผยชนะมาคายมาสินตะกดังมารินไนเจียพลัดพอลลมดับเล็กมุ่ยระบบประเทศญี่ปุ่นมีกรุ๊ปประเภทสำหรับดำเนินการระบบโลกเนี่ยสินเป็นจูจีกรมหุ่นพลัดกาแฟทอมาจิตแต่มุ่ยกุดความตรอดาพิวจิตหนึ่งอันตรายจิตสกาวิชัยไอเกตในการประจิซียูเอสศึกษาดับใบบุกเล็กๆขณะสมบัติหล่อ ประไปศึกษาในซียูเอสสะกอสไลเดนขมายลูกบรรลัยสไลเรียงพลายเชื้อสระสระได้ขมิ้นจิตกิมิปุลส่งแต่ตรงเลยโทรศัพท์ส่งเจ็ดสัปปรมปีมาเพย์ปรมบุญกายสัปปรมบุญหกสบัยหรือส่งดับปีสามสับมวยส่งปีสามสับบุญกาแฟฟูนอนสัญญาไม่ได้กาแฟทอมาเจ็ดสดช่วยชงงันพลัดได้กรมยูบชนยูเวอเนริกขมาย กรมหุ่นโคลิงฟิมเมียนตะตัวบัตรสติกเกอร์บันทอยกับได้ในขนมรถยนต์นังอากีดอมิมประสิทธิ์พิมส่งแต่ตรงในโทรศัพท์ส่งการสบใบมาเพย์ปีส่งโซนมาเพย์ใบส่งการสบปีการสบปรำบุญแปดสบปรำใบเจ็ดสบปรำปีประกาศกัมพูชีประจำไทย ตัวตั้งกฎจุบอลในเนี่ยจุนนี้สังเกตขึ้นค่ะปะนโยบายหนึ่งเนี่ยกรมตรอยจบัตรจ้างบีบบัตรบัญชีนั่งในแต่วิธีสำหรับการโฆษณาบัตรชนอดก็ปัตตาเนี่ยมีสกามจุนขณะปะคลาดในตายบรรทอนเจประมาทหรือเดียมดามดับปะดัดเตยโดยเฉพาะกฎจุบอลในเนี่ยจุนนี้จะตู้เอาสกามจุนปะหนึ่งเนี่ยนโยบายกรมรีคนบุกคลให้กู้ไว้เนี่ยรีคนคณีตาแต่เลิกกฎนโยบายปัตตาแต่รีคนประกอบโดยสกัดใดทลายทนุตอนนี้ยิงสับสกัดใด ดับไม่เอาดมนาการบอสนาอัดประเพณ์ได้รุ่นละอ๋อคณะกรรมการที่การจีดเรียบจำการบอสนาอัดบัญชีปรับคณะปัญญจุบายหนึ่งเนี่ยความตรงคณะปัตย์แต่งอ๋อถ้ากลมเอาเจี๊ยประมาทดิ่มดามขี่
បណ្ឌិតហងពុធិអ្នកនាំពាក្យកោជបបាទហ្នឹងជាសារកតេះលាជាដំណើរហ្នឹងហើយជាសារតែសេចក្តីចៃរបស់ប៉ុនជាមិនអនុញ្ញាតឲ្យចូលការប្រកាសហ្នឹងលោកសុកអេសាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចថានេះគឺជាអ្វីដែលគណៈបកប្រជាជនកម្ពុជាតែងតែចង់បានពោលគឺបរិយាកាសនៅក្នុងការឃោសនាបោះឆ្នោតប្រព្រឹត្តទៅដោយរលូននិងរក្សាបានសេចក្តីថ្លៃថ្នូរលោកសុកអេសាន អនុញ្ញាតជាសំណូមពរចង់បានរបស់គណៈបកប្រជាជនតាំងពីដើមមកមិនទុំមកឆ្នោតលើកនឹងទេគឺចង់បានធ្វើម៉េចឲ្យគ្រប់ភាគីគ្រប់គណៈបកនយោបាយនឹងត្រូវគោរពឲ្យបានត្រឹមត្រូវទៅតាមក្រមសីលធម៌ក្នុងការនីតិវិធីរបស់គរជបនៅលោកបានកំណត់ឲ្យគណៈបកនយោបាយនឹងអនុវត្តហើយបើយើងក្នុងការបោះឆ្នោតរួមគ្នាដល់ទីគណៈបកប្រជាប្រគល់បច្ច័យឲ្យមិនអនុវត្តមួយអានឹងវានាំឲ្យខូចបរិយាកាសទាំងអស់គ្នាយើងការពារនេះគឺជាការសំស្រប
ចំពោះដំណើរការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គឺត្រឹមថ្ងៃទី21ឧសភាក៏ចុះបោះបានទទួលពាក្យបណ្ដឹងត្រឹមតែជាង30បណ្ដឹងដោយរួមបញ្ចូលទាំងបណ្ដឹងនៃការជាប្រមាថគ្នាផងហើយមានគណៈបកតែ២ប៉ុណ្ណោះដែលប្តឹងគ្នាគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិអ្នកដំណើរគណៈបកប្រជាជនកម្ពុជាជាបកដែលប្តឹងច្រើនទៅលើគណៈបកប្រឆាំងអះអាងថាខ្លួនមានភស្តុតាងត្រឹមត្រូវមិនចេ
ជាមានមកដឹងពីរឿងដែលជាបរិហាគេនឹងខ្ញុំយល់ថាជាការរំលោភឬក្រុមសិលធម៌យ៉ាងពិតប្រាកដហើយគណៈបកជនមិនមែនធ្វើដោយច្បាល់ច្បាល់ទេលោកត្រាតមានធ្វើតាមមានសាក្សីមានអង្គហេតុអង្គសេចក្តីច្បាស់លាស់ហ្នឹងបាទតំណាងគណៈបកទីអ្នកសង្កេតការគណៈបកហ្នឹងបាក់ពាក្យប្រឹងត្រឹមត្រូវបាទអញ្ចឹងទុកឲ្យលទ្ធភាពទូនាទីភារកិច្ចរបស់ពលជពលលោកអ្នកដោះស្រាយចោះតំណាងគណៈបកប្រឆាំងរំលឹកជាថ្មីទៅដល់អ្នកគ្រប
ខ្ញុំមិនគ្រប់ត្រួតទេដូចខ្ញុំបានណែនាំទៅគ្រប់សកម្មជនទាំងអស់គ្រប់អ្នកដែលចូលរួមក្នុងយុទ្ធនាការឃោសនាសូមកុំអោយប្រើពាក្យអសុរោះហើយខ្ញុំអំពាវនាវទូទៅមិនថាគណៈបកយោបាយណាទេហើយយើងមិនគ្រប់ត្រួតទេតាមរយៈប្រព័ន្ធផ្សព្វផ្សាយតាមរយៈវិទ្យុបារាំងនេះទៅគ្រប់សកម្មជនគណៈបកប្រជាជនដែលកំពុងចូលរួមយុទ្ធនាការឃោសនារបស់លោកអ្នកហ្នឹងសូមមេត្តារក្សាកុំអោយមានការប្រើពាក្យអសុរោះឲ្យស្រុតច្បាប់
ជាបងមិនមែនជាស្ថាប័នសូឡាការដែលមានរាជញ្ញាឈរជើងដើម្បីរងចាំបណ្ដឹងទៅពីគីឬក៏គណៈបណ្ណាមួយនោះទេគឺទៅវិញយើងកោជបងនឹងដើរតួជាអ្នកបកស្រាយបណ្ដឹងនៅពេលដែលមានបណ្ដឹងហ្នឹងអញ្ចឹងអាស្រ័យទៅលើគុំសង្កាត់ហ្នឹងហើយណាបើសិនជាគណៈបកទាំងពីរគាត់ស្រុកស្រួលសាស្ត្រជាគ្នាអាហ្នឹងកោជបងនឹងមិនលោកតែចូលណាបើមិនសាស្ត្រជាទេគឺ ក៏ជាបងនឹងស្នើសុំឲ្យមានការដាក់ពាក្យហ្នឹងដើម្បីចូលការអត់ស្រ័យណាជួនកាលគ្រាន់តែជាព័ត៌មានតាម ក្នុងមានបាទប៉ុន្តែនៅក្នុងគុំសង្កាត់ហើយក្នុងគុំសង្កាត់ក៏បានស្នើមកគ្នាដោយសារគណៈបកនយោបាយនៅក្នុងគុំសង្កាត់មួយចំនួនឃើញថា
ពលលើកទាំងអស់គ្នាគាត់មានការជំរុញនេះហើយគាត់ច្បាស់ក៏មិនមានប្រតិកម្មទៅលើរឿងហ្នឹងដែរភាគច្រើនគឺបកធំធំប៉ុណ្ណឹងគ្នាបច្ចុប្បន្ននេះគាត់ច្បាស់ទទួលបាន 39 บันทอยสมเด็จរបស់ខ្លួនខ្លះមែនលោកខំវាសនាដល់ពេលឥឡូវហ្នឹងយើងបានកាត់ពាក្យខ្លះៗដែលបញ្ជាក់ថាយើងនិយាយទៅកាន់គណៈបកណាអញ្ចឹងណាយើងខ្ជិលឲ្យមានរឿងវាខ្ជិលឲ្យមានការបង្ដឹងតបអីពីព្រោះថាបើសិនណាជា ទឹកប្រទេសបាត់នឹងរឿងរហូតយើងអាចទ្រាំបានទេពីព្រោះថាយើងចាត់ទុកប្រទេសខ្មែរទាំងមូលជាផ្ទះយើងគ្រួសារខ្មែរទាំងមូលជាបងប្អូនយើងអ្នកណាមកបោកបងប្អូនយើងអាចទ្រាំបានទេក៏ប៉ុន្តែវានៅក្នុងរយៈពេលគូឆ្នាំវាតែដល់ថ្ងៃកន្លះខែតែប៉ុណ្ណោះឯងអញ្ចឹងគួរពីនឹងទៅទៀតយើងអាចនិយាយបានទៀតដែរអញ្ចឹងយើងខ្ជិលសំរឿងខ្ជិលឈ្លោះយើងក៏កាត់ទៅហើយម្យ៉ាងទៀតយើងយល់ថាសម្រាប់ពលអរិទ្ធិគឺយើ
ប្រជុំមុខនឹងការរិះគន់គ្នានៅក្នុងរដូវកាលឃោសនាបោះឆ្នោតនេះអ្នកជំនាញទីការបោះឆ្នោតលោកសំគុណធីមីបានឲ្យអនុសាសន៍យ៉ាងទទូចឲ្យសកម្មជននិងអ្នកនយោបាយកុំរិះគន់បុគ្គលហើយគួរតែរិះគន់គ្នាទៅលើគោលនយោបាយបកបានហើយ លោកសំគុណធីមីតារិគុណវាជាលក្ខណៈរិះគន់គោលនយោបាយយើងអីក៏រិះគន់វាសហគ្នាណាបាទរិះគន់ខ្សែគោលនយោបាយយើងអីទេមិនតែគាត់ថាជាពិសេសទៅប្រកាន់ភ្ជាប់ច្បាប់របស់ឆ្នោតនេះក្រមសីលធម៌ក្រមអីហ្នឹងមិនមានបញ្ហាអីទេហើយយើងគោរពទៅស្រីក៏ដោយក៏ដោយណាបាទការរិះគន់ហ្នឹងអាចជាផ្លូវមួយដែរទេនៅក្នុងគណៈបញ្ញុបាយហ្នឹងគឺគាត់យកថាសម្ដីហ្នឹងជាការរិះគន់ឬក៏ជាការជាដៀមដាមហ្នឹងយកជាលេសដើ
ແລະອາຈຊິຮຽງຜູ້ເອີຍເລື່ອງນີ້ອາດຈະສະບັດຄະນະປະນັ້ນຈະອາດຊຽມຕໍ່ເລື່ອງນັ້ນແຫຼະຄະນະການຣິຄົນຕະເວຖ້າບໍ່ຫາຣິຄົນນີ້ຄະນະປະຄະຈະອາດຊຽມດອກຟັງດອກຄະນະປະຢູ່ວ່າຍັງຫັ້ນໃຫ້ໄດ້ຊິຟັງຫາຄົນເຄີຫມູ່ໄດ້ໃນຄົນເກດເລື່ອງຄືນດັ່ງນັ້ນເດີ້ລໍຄູ່ຕະກົມອໍຮຽນການຣິຄົນທີ່ອ້າຍໂຄສະນາຕະກູນຢູ່ວ່າຍຈະຣິຄົນຢູ່ຊິຊູ່
ដែលគុណខ្លះវាផ្អែកទៅលើគោលនយោបាយសម្រាប់រិទ្ធិជនជាតិពុទ្ធគោលនយោបាយយើងអាចជន់ទៅអីចឹងណាបាទបានហើយយើងប្រកាន់ខ្ជាប់ក្រមសិលធម៌របស់គណៈបកមួយមួយហ្នឹងណាបាទយើងកាន់ខ្ជាប់ក្រមសិលធម៌ថាវាជាហួរចេះបាទក៏ប៉ុន្តែលោកខំវិស្នាប្រធានគណៈបកអឌីភីឆ្លើយតបទៅអ្នកជំនាញវិទ្យាជាទូទៅគោលនយោបាយនិងកម្មវិធីនយោបាយរបស់គណៈបកគឺភាគច្រើនតែទៅសេះល្អហើយដាក់ចេញទៅគឺសុទ្ធតែល្អតែបុគ្គលអ្ន
ก็ไอ้ปัจจัยรักก็มือนู้นแบบก็อะไรยืนถือริคนนู้นกูอยู่ไปแบบรักก็ไอ้เรื่องความคิดจะเสียหล่อหล่อยังมาวะแต่เป็นเบาปีไปรอดนู้นอ่ะปัจจัยรักเบาบกกลัวไอ้ตัวจุบอนั่นเสียขาต้องมาหลังริคนบกกลัวนั่นมันล้อบกกลัวนั่นเจ้ามาริคนแต่ยืนถือเชื่อเชื่อยืนเชื่อมอบยืนเสียอะไรเนี่ยบุญบุญอยากไปโฆษณาแต่ปนังโฆษณาอยู่ต่อไปได้ผมเอาริคนบกกลัวไม่บกกลัวนั่นเป็นการงานเนี่ยประเทศชาติบกกลัวนั่นเขาอยู่แต่มันเขาจะไล่จะตายในรอ
ตะกูลอยู่บ้านตะกะอดิคุณกูอยู่บ้านไหนอดิคุณบกกลไงลูกคำมิสนาตาลูกใจจังไม่จะเรียนเปียทาริคุณนั่งเปียเจประมาทบ้างอารมณ์ริคุณก็ได้อารมณ์เจประมาทก็ได้ยี่มันสำคัญดิยี่สำคัญตอนท่าเรื่องอะไรยังเจเรื่องอะไรยังริคุณบ้านมันนึกนึกวิเคราะห์ซ้อมกับริคุณเรื่องกับริคุณเดี๋ยวถ้าบกกลนั่งวิเคราะห์คู่แค่ซ้อมเจประมาทคือยุ่งจะเมียนกล่าวจ้ะยังอารมณ์เจประมาทอารมณ์ริคุณยี่มันสำคัญให้สำคัญท่า ตาบุกนั่งฟื้นไอ้บางกิจกุลตาบุกกลนั่งฟื้นไอ้บางกิจกรรมมาดึงยืนนู้ตาเรียกตาเอาไว้จะยืนบางฟื้นกับรองหมอกเขาเมื่อกี้หายยืนซัวยืนนั่งกลับหายไว้บางกิจกรรมเฉย
ហើយវិញបានជាយើងរិះគន់ត្រង់រឿងរិះគន់នឹងលំមិតអាចជាប្រមាទនឹងមិនអាចបែងចែកទៅតែយើងនិយាយច្បាស់ពីក្នុងរួមចិត្តរបស់យើងថាតើតើអ្នកធ្វើសំនឹងយើងថាបើយើងថាអាប្រងខានឹងទីចិត្តទៅជាប្រមាទឬរិះគន់អានឹងរឿងបាក់គេយ៉ាងណាក៏ដោយចោះទាំងអ្នកជំនាញនិងទាំងកោះចបសុទ្ធតែដាស់តឿនថានៅក្នុងនាមជាពលរដ្ឋខ្មែរដែលធ្លាប់តែមានអារ្យធម៌រុងរឿងគណៈបណ្ឌិតយោបាយនិងអ្នកគ្រប់គ្រងនយោបាយទាំងអស់នៅក្នុ
លោកអ្នកស្ដាប់វិទ្យុបារាំងត្រជាតិRFI ជាទីគោរពកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់វិទ្យុបារាំងយើងឈានជិតដល់ទីបញ្ចប់ហើយក៏ប៉ុន្តែមុននឹងបញ្ចប់នេះខ្ញុំសូមជូនព័ត៌មានសង្ខេបសំខាន់ប្រចាំថ្ងៃឡើងវិញអ្នកនាំពាក្យក្រសួងដែនដីបានបង្ហើបអំពីគម្រោងទូតលុយជូនដល់ពលរដ្ឋរស់នៅអាគារបូដិញនៅថ្ងៃទី6មិថុនាគិតរហូតមកដល់ពេលនេះពលរដ្ឋ92%ហើយបានចុះកិច្ចសន្យាលក់បន្ទប់ស្នាក់នៅ
Borat, let me tea Sam Saka Usapi. Yes, that ain't Kim Hong Langwing. Crossung then nature jet ha, pour outside of my crusade, diamond prom to do a job on line with one wound the lack, no we might carry a penny. Kupuke, prakat, cheap prom to do a job on line, the crumb kite prejump to mull of cheers of para, robin dry crossung than nature, my dear, letting IT, some submit to Nakamogni. Prove them light on top with one wound roy the lani kitchen them line with poor. How is some strap to moin stand up hip a key budding, like a pung chatter drum strap. Nee, but time avoid dialogue saying load, net non pick crossung than day. អង្គការទូតលុយនេះកន្លងមករដ្ឋមន្ត្រីក្រសួងដែនដីអះអាងថាធ្វើឡើងតាមរយៈកងធនាគារដែលមិនមែនជាការផ្ដល់លុយដោយផ្ទាល់ទៅពលរដ្ឋនោះទេព្រោះលោកបារម្ភខ្លាចពលរដ្ឋប្រើប្រាស់លុយទាំងនេះខុសគោលដៅតាមគម្រោងបន្ទាប់ពីចុះកិច្ចសន្យានិងទទួលប្រាក់រួចប្រជាពលរដ្ឋនឹងផ្ដើមរើចេញពីអាគារបូឌីងក្នុងថ្ងៃតែមួយដោយចាប់ផ្ដើមពីថ្ងៃទី 6 មិថុនារហូតដល់ថ្ងៃទី 6កក្កដាហើយក្រសួងក៏នឹងឧបត្ថម្ភទឹកប
តាមរយៈតម្លៃ1,400 ដុល្លារក្នុងមួយម៉ែត្រការ៉េគឺយ៉ាងហោចណាស់ពលរដ្ឋក្នុងមួយគ្រួសារទទួលបានថវិកាសរុបប្រមាណជាប្រាំទៅប្រាំមួយម៉ឺនដុល្លារដោយអាស្រ័យទៅលើទំហំបន្ទប់ជាក់ស្ដែងគួររំលឹកថាអគារប៊ូឌីងកសាងឡើងនៅឆ្នាំ1960ជាមួយនឹងអាយុកាលច្រើនបែបនេះក្រសួងដែនដីក្រុងនិងធ្វើការអភិវឌ្ឍឡើងវិញជាមួយនឹងក្រុមហ៊ុនជប៉ុនអារ៉ាកាវ៉ាក្នុងតម្លៃ80លានដុល្លារអាមេរិក គណៈបក្សសង្គ្រោះជាតិបានសម្រេចដាក់ពាក្យប្តឹងអាជ្ញាធរខណ្ឌដូនពេញដែលទៅកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរាជធានីភ្នំពេញនៅក្នុងករណីដែលអាជ្ញាធរបានចុះកាត់ដកស្លាកនិងបកស្ទីគ័របស់គណៈបកកាលពីថ្ងៃទី28ខែឧសភាដែលស្ថិតនៅក្នុងថ្ងៃឃោសនាបោះឆ្នោតសម្រាប់គណៈបក្សប្រឆាំងនេះគឺជាការរំលោភច្បាប់បោះឆ្នោតអាជ្ញាធរឧត្តរនិយមកម្ពុជាបានក្រានរំលឹកប្រជានិសាស្ត្រនិងអ្នកដំណើរតាមសមុទ្រឲ
ដែលបានប្រកាសកាលពីម្សិលមិញថាកម្ពុជាកំពុងតែទទួលរងឥទ្ធិពលសម្ពាធទាបដែលធ្វើឲ្យមានភ្លៀងធ្លាក់នៅក្នុងកម្រិតច្រើនរាយប៉ាយនៅតាមតំបន់មាត់សមុទ្រតំបន់កំពង់រាបនិងតំបន់ជួរភ្នំក្រវាញ់ លោករ៉ូទីโกដោយតាទេប្រធានាធិបតីហ្វីលីពីនត្រូវបានគេនាំគ្នារិះគន់ជាថ្មីម្ដងទៀតនៅតាមបណ្ដាញសង្គមដែលសារតែពាក្យសម្ដីនិយាយលេងសើចតែមានន័យខ្លឹមសារមើលងាយទៅលើមនុស្សស្រីរបស់លោកសម្ដីដែលលោកប្រធានាធិបតីហ្វីលីពីនបាននិយាយស្ដីអំពីការចាប់រំលោភនោះត្រូវបានអ្នកនៅតាមបណ្ដាញសង្គមចាត់ទុកថាជាសម្ដីថោកទាបស្មោកគ្រោកមិនសមជាអ្នកដឹកនាំប្រទេសមួយទាំងមូលសោះ នៅលោកស្រីនៃកញ្ញាជាទីគោរពកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងនៅពេលរសៀលនេះបានឈានមកដល់ទីបញ្ចប់សូមអរគុណលោកអ្នកដែលបានបកស្រាយកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងប្រចាំរាត្រីកម្មវិធីព័ត៌មានរយៈពេល២ម៉ោងដែលរៀបចំជូនដល់យើងខ្ញុំនិងវិលមកជួបលោកអ្នកនាងជាបន្តទៀតនៅយប់នេះគឺចាប់ពីម៉ោង៧ដល់ម៉ោង៨យប់សូមអរគុណសិក្ខាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីវិទ្